សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបភ្ជាប់ CapCut Pro ឲ្យអស់លុយតិចហើយចំណេញច្រើនណាអញ្ចឹងអស់លុយតិចចំណេញច្រើនគឺអីគឺដោយសារយើងភ្ជាប់យើងមាន account CapCut ហើយគឺយើងអាចយកទៅប្រើនៅលើទូរស័ព្ទបានច្រើនមិនថា Android iPhone ទេគឺយើងប្រើបានដូចគ្នាផងដែរណាគ្រាន់តែសម្រាប់នៅក្នុងគម្រោងការភ្ជាប់នឹងគឺវាមានពីរគម្រោងទី1 Standard ទី2គឺ Pro Standard បានន័យថាវាខុសគ្នាតិចតួចទេ Standard គឺយើងអាចប្រើបានដោយជាមួយទូរស័ព្ទណាហើយនឹងគេ free memory ឲ្យយើង 50GB ហើយសម្រាប់ Pro គឺអាចប្រើបានទាំងទូរស័ព្ទប្រើបានទាំង computer អញ្ចឹងបងប្អូនមាន computer បងប្អូនប្រើគម្រោង Pro ទៅបងប្អូនប្រើដោយជាមួយទូរស័ព្ទយើងប្រើតែ Standard ទៅហើយបើមានមិត្តភ័ក្តិបងប្អូនចង់ប្រើជាមួយគ្នា 4-5 នាក់គឺរត់តែល្អវាចំណេញត្រង់ហ្នឹងណាគឺយើងមាន account CapCut មួយទៅយើងចូលលុយគ្នាទៅណាម្នាក់ 5000 អីហ្នឹងទៅមួយខែអស់តែ6រៀលអីទេណាទាំងពេលយើង subscribe វាទាំងសេវាទាំងពីកាត់ពន្ធអីតិចតួចហ្នឹងណាអាហ្នឹងសម្រាប់គម្រោង Standard សម្រាប់គម្រោង Pro គឺមួយខែដូចជា$11ទៅ$12ណាអាហ្នឹងប្រហែលហ្នឹងឯងទាំងពន្ធទាំងអីចឹងទៅចឹងបងប្អូនមានកុំព្យូទ័របងប្អូនយក Pro ប៉ុន្តែបើសិនជាយើងប្រើទូរស័ព្ទធម្មតាយើងយកតែ Standard ទៅចឹងមុខងារផ្សេងមិនថា effect filter មុខងារ AI ឬក៏អ្វីដែលមាននៅក្នុង CapCut ហ្នឹងក៏ដូចជាពាណិជ្ជកម្មអីហ្នឹងគឺយើងបើកមកអត់មានពាណិជ្ជកម្មទេហើយមុខងារផ្សេង filter ផ្សេងគឺយើងអាចប្រើបានដូចគ្នាណាគ្រាន់តែវាខុសគ្នាត្រង់ថាមួយប្រើជាមួយទូរស័ព្ទមួយប្រើទាំងទូរស័ព្ទប្រើទាំង computer ហើយនឹងគេ free memory storage ឲ្យយើងណាគឺវាខុសគ្នាតែប៉ុណ្្នឹងឯងណាចឹងអ្វីផ្សេងគឺយើងអាចប្រើបានដូចគ្នាណាហើយយើងចង់ផ្ដាច់វិញក៏បានដែរដល់ខែណានៅពេលដែលបងប្អូន subscribe ហើយយើងចង់ជប់ប្រើឬក៏យើងចង់ផ្ដាច់វិញក៏បានដែរអត់មានបញ្ហាអីទេដល់ខែផ្ដាច់បានណាហើយកុំភ័យថានៅពេលដែលភ្ជាប់ទៅហើយខ្លាចបាត់លុយនៅក្នុងកងធនាគារអីយើងហ្នឹងក៏អត់មានបាត់ដែរដោយសារលើកមុនខ្ញុំបង្ហាញពីរបៀបភ្ជាប់ទិញជាមួយនឹងលុយនៅក្នុង SIM កាតទូរស័ព្ទរបស់យើងអញ្ចឹងលើកនេះគឺខ្ញុំផ្លាស់ប្ដូរមកពីរបៀបភ្ជាប់ជាមួយនឹង Visa card ឬក៏ Master card ដែលមាននៅដែលយើងភ្ជាប់ជាមួយកងធនាគាររបស់យើងនឹងឯងណាវាអត់ប៉ះពាល់ដល់កងធនាគារអីរបស់យើងបងប្អូនកុំបារម្ភអីគឺវាមានសុវត្ថិភាពណាដោយសារខ្ញុំធ្លាប់ប្រើធ្លាប់ទិញពីមុនមកហើយណាអញ្ចឹងមុននឹងចូលទៅដល់ការបង្ហាញសង្ឃឹមថាបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ណាប៊ូតុងណានៅក្នុង Channel របស់ខ្ញុំជួយ Subscribe គឺប៊ូតុង Subscribe នៅខាងស្ដាំដៃបងប្អូនកំពុងតែមើលនៅលើទូរស័ព្ទរបស់បងប្អូនហ្នឹងណាឃើញពាក្យថា Subscribe បងប្អូនជួយចុចផងវិជាសាស្ត្រខ្មែរគឺជាគេដាក់ជាវណាចឹងបងប្អូនជួយ Subscribe ផងហើយអ្វីដែលសំខាន់បងប្អូនទស្សនាវីដេអូរបស់ខ្ញុំដោយយកចិត្តទុកដាក់ដើម្បីឲ្យយល់អាចធ្វើបានណាកុំឲ្យមានបញ្ហាធ្វើទៅវាអត់កើតអត់ជោគជ័យណាអញ្ចឹងយើងចូលទៅកាន់ទូរស័ព្ទរបស់យើងហើយយើងតាមដានដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាអញ្ចឹងជាដំបូងអ្វីដែលយើងត្រូវមានគឺ Google account មួយជាមួយនឹងកម្មវិធី Gmail មួយណាហើយសម្រាប់ Gmail ឬក៏ Google account នេះដែរយើងត្រូវប្រើតែមួយទៅមិនថាយើងយកទៅបង្កើត account CapCut Pro ឬក៏យើងយកទៅដាក់នៅក្នុង Play Store ណាដើម្បីឲ្យវាមានភាពងាយស្រួលណាអូខេអញ្ចឹងនៅពេលបើបងប្អូនទាញកម្មវិធី CapCut Pro ណាអានេះគឺជាកម្មវិធីដែលយើងបានទាញចេញពីក្នុង Play Store ហ្នឹងណាអញ្ចឹងយើងទាញយកមកឲ្យហើយបន្តមកទៀតយើងចូលទៅមើលនៅក្នុង Play Store ហ្នឹងណាយើងចូលទៅក្នុង Play Store នឹងមួយសិនដើម្បីអីមើលតើយើងប្រើនៅ account មួយណាណា Google account មួយណាអូខេអញ្ចឹងយើងចុចកន្លែង profile មួយនេះមកចឹងបងប្អូននឹងឃើញថាយើងបានប្រើជាមួយនឹង account អីណា @gmail.com ចឹងទៅអញ្ចឹង account ទាំងអស់ហ្នឹងលុះត្រាតែជា account ដែលយើងបង្កើតដោយខ្លួនឯងផងដែរទើបវាមានសុវត្ថិភាពណាអូខេអញ្ចឹងបងប្អូនឃើញ account ហ្នឹងយើងប្រើហើយយើងប្រើជាមួយនឹងកម្មវិធី Play Store ហ្នឹងហើយអត់អីទេយើងគ្រាន់តែមើលឲ្យដឹងថាយើងប្រើ account អីទេណាអញ្ចឹងយើងចុចបិទសិនមកណាអូខេអញ្ចឹងបន្តមកទៀតបងប្អូនចូលមកក្នុង Gmail ណាយើងចូលទៅក្នុងកម្មវិធី Gmail របស់យើងបើអត់មានទេទាញចេញពីក្នុង Play Store មកដូចគ្នាមកហើយយើងចូលកន្លែង profile នេះដើម្បីអីមើល account ដូចគ្នាណានេះបើសិនជា account ទូរស័ព្ទយើងមាន Google account ច្រើនយើងនឹងឃើញច្រើនទៅតាមហ្នឹងអញ្ចឹងបន្ទាប់ពីបងប្អូនឃើញហើយបើខុសហើយបងប្អូនជ្រើសរើសយក account ឲ្យដូច Play Store ហ្នឹងមកណាអញ្ចឹងយើងបិទសិនមកអូខេអញ្ចឹងហេតុអីបានយើងត្រូវជ្រើសរើសឲ្យ account ហ្នឹងឲ្យដូចគ្នាគឺដើម្បីឲ្យមានភាពងាយស្រួលកុំឲ្យវារញ៉េរញ៉ៃណាអូខេអញ្ចឹងយើងប្រើ account ខុសគ្នាក៏បានដែរតែយើងប្រើខុសទៅវានាំតែវែងឆ្ងាយវាអាចនឹងស្ពេចស្ពិលឬក៏យើងคลิกលេខសម្ងាត់អីចឹងវាពិបាកដែរណាអូខេ
ចឹងងាយយើងប្រើ Gmail ដើម្បីអីនៅពេលដែលយើងទិញកម្មវិធី CapCut Pro ចឹងគឺគេផ្ញើវិក័យប័ត្រចូលទៅក្នុង Gmail យើងណាថាវាផុតកំណត់ថ្ងៃណាអស់តម្លៃប្រហែលអីប្រហែលប៉ុណ្្នឹងឯងឬពេលផ្ដាច់ក៏គេផ្ញើចូលមកយើងដែរឬក៏វាចិត្តដល់ថ្ងៃដែលគេផ្ដាច់ដល់ថ្ងៃដែលគេទៅឲ្យយើងបង់លុយសារជាថ្មីក៏គេផ្ញើសារឲ្យយើងជូនដំណឹងមុនមួយអាទិត្យឬក៏4 5ថ្ងៃ3ថ្ងៃអីចឹងទៅដែរណាចឹងយល់ហើយបន្ទាប់ពីយល់ហើយបងប្អូនយើងបើកកម្មវិធី CapCut នេះមកណាអូខេចឹងកន្លែងនេះថ្មីវាលោតមកអញ្ចឹងយើងចុច Agree and Continue មកកន្លែងនេះយើងចង់ជ្រើសរើសក៏បានឬយើងចុច Skip ក៏បានហើយអត់អីទេណាយើងចុច Skip មកកុំឲ្យវាវែងឆ្ងាយអូខេអញ្ចឹងយើងនឹងឃើញកម្មវិធី CapCut យើងគឺមានទម្រង់បែបហ្នឹងឯងហើយបន្តមកទៀតបងប្អូនត្រូវធ្វើដូចមិនដេចគឺបើកន្លែងមីនេះសម្រាប់អីសម្រាប់យើងបង្កើត account ហើយគឺកន្លែងនេះគឺយើងគេឲ្យយើង log in ឬក៏ sign in ចូលតែម្ដងអញ្ចឹងបើយើងអត់តន់មានទេណាយើងចូលកន្លែងខាងលើនេះមកបងប្អូនមើលកន្លែង standard នេះណាអញ្ចឹងយើងចុចកន្លែងហ្នឹងមួយមកអូខេអញ្ចឹងបងប្អូននឹងឃើញហើយណាពីគម្រោងរបស់គេគឺវាមាន2ណា mobile only គឺសម្រាប់តែទូរស័ព្ទណា mobile only ឃើញទេអូខេអញ្ចឹងទៅយើងត្រូវធ្វើដូចម្ដេចគឺវាមានជាឆ្នាំណាបានន័យថាមួយឆ្នាំគេកាត់លុយយើងម្ដងមួយខែគេរៀងរាល់ខែក្នុងមួយខែគេកាត់លុយយើងម្ដងណាអញ្ចឹងតើបងប្អូនចង់ជ្រើសរើសជំរឿនមួយណាស្អាតចិត្តតែបងប្អូនទៅបើយើងយកមួយឆ្នាំគេអាចនឹង discount ឲ្យយើងច្រើនណាហើយបើយើងយកមួយខែគឺវាទៅតាមនឹងដែរអញ្ចឹងនៅត្រង់កន្លែងនេះដែរគឺបងប្អូនមាន2ជំរឿនឲ្យយើងណាគឺមាន standard ហើយនិង pro អញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំយក standard ដោយសារការប្រើប្រាស់ខ្ញុំវាអត់សូវប្រើច្រើនណាស់ទេយើងយក standard ទៅតម្លៃវាថោកជាង pro ណា standard ហ្នឹងគឺយ៉ាងម៉េចអញ្ចឹងបងប្អូននេះអូសមើលមកខាងក្រៅមកឃើញទេគេដាក់ប្រៀបធៀប plan ទាំងពីរណាបានន័យថា standard ជាមួយនឹង pro បើ standard គឺ tick ឲ្យយើងប៉ុណ្ណឹងហើយយើងចុចមើលបន្តទៀតមកឃើញទេអញ្ចឹងវាមាន standard វាមានមុខងារមួយចំនួនប៉ុន្តែយើងអាចបិទគេហៅថាកម្មវិធីបិទ logo បានហើយនិយាយរួមទៅគឺប្រើបានដូចគ្នាទេណាគ្រាន់តែ standard យើងប្រើបានតែជាមួយទូរស័ព្ទបានន័យថាយើងប្រើ CapCut ហ្នឹងជាមួយទូរស័ព្ទយើងហ្នឹងច្រើនគ្រឿងបានណាអត់បញ្ហាអីទេប៉ុន្តែសម្រាប់ Pro អានេះមួយជួរនេះគឺ Pro ហ្នឹងគឺបានន័យថាយើងប្រើជាមួយទូរស័ព្ទជាច្រើនក៏បានជាមួយនឹង computer ឬក៏ website អីក៏បានណាអូខេអញ្ចឹងវាមានខុសគ្នាឡើងនេះដែរនេះបងប្អូនឃើញទេហើយ storage cloud ដែលគេឲ្យយើង standard 100G ហើយ Pro 1 តេឃើញទេអញ្ចឹងគឺវាខុសគ្នាតែប៉ុណ្្នឹងឯងហើយនៅពេលដែលបងប្អូននេះចុចកន្លែង Pro មកណាឃើញទេអញ្ចឹងឃើញ Pro រៀងថ្លៃជាងណារហូតដល់$12ហើយនេះឆ្នាំណាឃើញទេអញ្ចឹងវារៀងថ្លៃហើយនិយាយរួមទៅយើងប្រើធម្មតាយើងយកតែ standard នេះទៅបានហើយណាបងប្អូនយើងយកតែ standard ហ្នឹងទៅយើងអាចប្រើ account ហ្នឹងទៅជាមួយនឹងទូរស័ព្ទច្រើន iOS Android ក៏បានដែរណាជាមួយមិត្តភ័ក្តិបងប្អូនយើងដែលគាត់ចង់ប្រើដែរអីចឹងទៅអញ្ចឹងបើបងប្អូនមានកុំព្យូទ័រចង់ប្រើ account CapCut ហ្នឹងជាមួយកុំព្យូទ័របងប្អូនយក Pro មកហើយគាត់ឲ្យវាអស់លុយច្រើនជាងហ្នឹងណាអញ្ចឹងសម្រាប់យើងចង់យកមួយខែយើងជ្រើសរើសយកមួយខែនេះមក one month ឃើញទេគេដាក់មួយខែអានេះ one year ណាមួយឆ្នាំកាត់លុយម្ដងមួយខែកាត់លុយម្ដងអញ្ចឹងយល់ហើយបន្ទាប់ពីយើងជ្រើសរើសយករួចហើយតែយើងត្រូវធ្វើដូចនេះទៀតគឺបងប្អូនចុចកន្លែងនេះមកណានេះចុចកន្លែង punches នេះមកណា punches ណា punches ណាបើសិនជាខ្ញុំអានខុសអីសូមអធិស្ឋានផងគឺយើងចុចកន្លែងហ្នឹងមួយអូខេចុងនៅពេលដែលយើងចុចកន្លែងហ្នឹងហើយនេះវានឹង load account ណាមួយមកយើងហើយដូចខ្ញុំនិយាយអញ្ចឹងគឺយើងចុចទៅលើ account ដែលមាននៅក្នុង Play Store ហ្នឹងមកណាដែលខ្ញុំប្រាប់មិញមាននៅក្នុង Play Store ហើយមាននៅក្នុង Gmail របស់យើងអញ្ចឹងយើងចុចកន្លែងហ្នឹងមួយមកណាយើងរើសយក account ហ្នឹងមួយមករើសយកហើយយើងចុច continue ទៀតមកណា continue បន្តអូខេអញ្ចឹងវាកំពុងតែដំណើរការអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរអានេះគឺជា account CapCut ណាគឺដំបូងគឺយើងត្រូវបង្កើត account CapCut អញ្ចឹងយើងត្រូវចាំ Gmail ហ្នឹងណាអញ្ចឹងយើងដាក់ថ្ងៃខែឆ្នាំកំណើតកន្លែងនេះណាគេឲ្យយើងដាក់ថ្ងៃខែឆ្នាំកំណើតរបស់យើងរើសទៅតាមហ្នឹងមកនេះឃើញទេគេដាក់ក្រោមនេះយើងអូសឡើងអញ្ចឹងទៅណាអញ្ចឹងបងប្អូនស្អាតដឹងខាងមុខនេះខែកដាលនេះថ្ងៃអានេះឆ្នាំយើងកើតណាខែថ្ងៃឆ្នាំយើងកើតអញ្ចឹងបងប្អូនអូសទៅតាមអញ្ចឹងកន្លែងនេះយើងដាក់មិនពិតប្រកបក៏បានដែរណាមិនពិតប្រកបក៏បានដែរមិនចាំថាពិតប្រកបទេ
គឺយើងដាក់ទៅតាមនឹងទៅហើយលេខលោកអាយុយើងលើ18ឆ្នាំមកណាអូខេអញ្ចឹងបន្ទាប់ពីយើងជ្រើសរើសថ្ងៃខែឆ្នាំកំណត់យើងកើតហើយយើង load ហើយណាកន្លែងនេះយើងកើតថ្ងៃខែឆ្នាំណាបងប្អូនចុច continue មួយទៀតមកដើម្បីអីបន្តទៅទៀតអូខេអញ្ចឹងកន្លែងនេះឃើញគេដាក់ណា monthly yearly 1 year អូខេអញ្ចឹងមិនបាច់បញ្យល់ច្រើនទេយើង monthly នេះបានន័យថាជារៀងរាល់ខែ yearly នេះជារៀងរាល់ឆ្នាំ one year នេះបានន័យថាយើងតាមមួយឆ្នាំហ្នឹងគឺគេលែងកាត់ហើយសម្រាប់ yearly នេះគឺគេកាត់ជារៀងរាល់ឆ្នាំណាកំដយល់ monthly នេះកាត់ជារៀងរាល់ខែទី2កាត់ជារៀងរាល់ឆ្នាំអានេះយើងប្រើមួយឆ្នាំគេលែងកាត់ហ្មងអានេះគឺ2នេះវាអូតូកាត់ណាប៉ុន្តែយើងអាចផ្ដាច់បានមិនមែនថាវាអូតូឲ្យយើងផ្ដាច់មិនបានទេណាពេលដែលយើងចង់ផ្ដាច់គឺយើងយក cancel subscription របស់យើងនឹងមកអីទៅចាំដល់ថ្ងៃដែលវាកាត់ចាំខ្ញុំចេញវីដេអូពីរបៀបយើងផ្ដាច់វិញណាកុំឲ្យវាកាត់លុយលេងក្រូយើងលេងត្រូវការប្រើអីចឹងកុំឲ្យវាកាត់លុយយើងទៅទេណាអូខេអញ្ចឹងយើងជំរឿរបស់យើងគឺយកអាហ្នឹងណាឃើញទេ monthly ណាមួយខែរៀងរាល់ខែកាន់ម្ដងអូខេអញ្ចឹងយើងប៉ុណ្ណឹងហើយយើងត្រូវធ្វើអីទៀតបងប្អូនមើលទៅអូខេអញ្ចឹងយើងមិនបាច់អូសមើលទេយើងយកអាហ្នឹងមកយើងយកអានេះណាអញ្ចឹងដោយភាសាពាក្យនេះខ្ញុំខ្លាចអានខុសខ្ញុំខ្ជិលអានយើងយកអានេះមកណាចុចទៅនឹងមួយអូខេអញ្ចឹងម្ដងលើកមុនខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀប add តាមគេហៅថានេះ add smart pay billing ណាអញ្ចឹងបងប្អូនចង់គេ add smart pay billing បានន័យថាតាមរយៈលុយដែលមាននៅក្នុងលេខទូរស័ព្ទរបស់យើងលុយកក់កាតប៉ុន្តែមិនមែនជាលុយគេហៅថាក្នុងប្រព័ន្ធលុយដូរទេណាគឺជាលុយគេហៅថាលុយដែលយើងកក់កាតមកប៉ុណ្ណាគឺលុយនឹងឯងឬក៏ហៅថាលុយអាចទៅក្រៅប្រព័ន្ធនេះបានណាគឺលុយហ្នឹងមិនមែនលុយយើងដូរទេកុំយល់ច្រឡំណាលុយដែលយើងដូរគឺយើងមិនអាចប្រើបានទេសម្រាប់នេះទឹកប្រាក់ដែលមាននៅក្នុង SIM card របស់យើងណាអញ្ចឹងម្ដងនេះគឺខ្ញុំប្រើនឹងការ limit វិញណាការ limit របស់យើងហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ចេះបង្កើតការ limit ទេអាចចូលទៅរកមើលនៅក្នុងចំណុច YouTube របស់ខ្ញុំបាននៅក្នុង playlist ABA ណាគឺរបៀបបង្កើតការ limit ដើម្បីយកមកប្រើប្រាស់នៅក្នុងការទិញកម្មវិធីទាំងអស់ហ្នឹងហើយមិនបាច់ខ្លាចថាបាត់លុយក្នុងកង់អីទេណាគឺអត់មានបាត់ទេណាព្រោះក្រុមហ៊ុន Google គេបង្កើតមកនេះគឺសុវត្ថិភាព 100% និយាយចឹងទៅណាលើកលែងតែបងប្អូនប្រាប់លេខកាតហ្នឹងហើយប្រាប់លេខខាងក្រោយកាតហ្នឹងទៅគេអាហ្នឹងបានគេដឹងណាបានគេអាចបើកយកបានតែសម្រាប់រឿងសម្ងាត់យើងនៅក្នុងនេះគឺมันមានអ្នកណាអាចលួចយកលុយបានទេណាអូខេអញ្ចឹងយល់ហើយអញ្ចឹងយើងយកជំរើសទី2សម្រាប់អ្នកកើតបង្កើតការ add ការ limit ណាយកជឿយកការ limit ណាអូខេសម្រាប់អ្នកជឿរើសយកលុយដែលមាននៅក្នុង SIM យកខាងលើនេះមកហើយអាចចូលមើលធ្វើតាមខ្ញុំទៅនៅវីដេអូរបស់ខ្ញុំនៅក្នុង YouTube អញ្ចឹងខ្ញុំយកតាមនេះការ limit Visa card យើងនឹងឯងណាយើងចុចអានឹងមួយអូខេចឹងមកដល់កន្លែងនេះគឺគេឲ្យដាក់លេខកាតហើយណាអញ្ចឹងដល់លុយយើងមានគ្រប់ដែរណាមិនមែនថាដាក់កាតហើយអត់មានលុយក៏អត់ទៅដែរណាដូចថាយើងមានលុយនៅក្នុងហ្នឹងឲ្យគ្រប់ចំនួនដែលយើងបានជ្រើសរើសនេះឃើញទេ5រៀលឬក៏អាចថាថ្លៃសេវាអីឬអាចទៅជា6ឬក៏7រៀលអីចឹងទៅណាអូខេអញ្ចឹងសម្រាប់ការ number គឺយើងដាក់លេខកាតរបស់យើង16ខ្ទង់នៅខាងមុខហ្នឹងឯងណាអញ្ចឹងលេខមួយជួរណាមួយជួរហើយមាន4ខ្ទង់ដកឃ្លា4ខ្ទង់ដកឃ្លាហ្នឹងអាហ្នឹងហើយណាដូចជា16ខ្ទង់ហើយសម្រាប់អានេះគឺ MMYY នេះបានថ្ងៃផុតកំណត់កាតរបស់យើងណាខែហើយនឹងឆ្នាំហើយ security នេះគឺបានន័យថាលេខ CVV នៅក្រោយនៅខាងក្រោយកាតហ្នឹងណាដែលមានវាទៅតាមប្រភេទកាតនីមួយៗអញ្ចឹងកន្លែងហ្នឹងខ្ញុំមិនបាច់បញ្យល់ច្រើនទេដោយសារវាជាគេហៅថាព័ត៌មានផ្ទាល់ខ្លួនផងដែរកន្លែងរកបញ្យល់បោះក្បាយទៅក៏ក្រុមហ៊ុន YouTube គេបិទផងដែរអញ្ចឹងបងប្អូនដាក់លេខកាតខាងមុខហ្នឹងមកណាអញ្ចឹងបន្ទាប់ពីបងប្អូនបំពេញរួចហើយណាបើឃើញ load អីក្រហមអីហ្នឹងបានន័យថាលេខកាតហ្នឹងគឺអត់ត្រូវទេឬក៏លេខថ្ងៃខែផុតកំណត់ការហ្នឹងក៏អត់ត្រូវឬក៏លេខ security code នេះវាអត់ត្រូវណា security code គឺលេខ CVV នៅខាងក្រៅកាតហ្នឹងឯងណាហើយសម្រាប់កាត holder នេះបានន័យថាឈ្មោះណាឈ្មោះកងធនាគាររបស់យើងហ្នឹងឯងដែលយើងនៅក្នុងកាតហ្នឹងឯងណាយើងដាក់ឲ្យត្រូវមកជាភាសាអង់គ្លេសហ្នឹងណាតែខុសទាំងអស់ហ្នឹងបើខុសមួយណាក៏អត់ទៅដែរអញ្ចឹងបន្តមកទៀតទៅយើងត្រូវធ្វើដូចនេះយើងទៀងទាត់ត្រូវអស់ហើយណាយើងចុច save មកណា
save card នឹងមួយមកអូខេអញ្ចឹងនៅពេលដែលយើងចុច save គឺកន្លែងនេះវា load កំហុសមួយគេមិញដោយសារខ្ញុំអត់តន់អូសមើលអស់គឺឲ្យយើងដាក់ address ណា address របស់យើងអញ្ចឹងយើងដាក់មកបងប្អូននៅគេហៅដាក់ country យើងអានេះ KH ត្រូវហើយ Cambodia អញ្ចឹងយើងអាចដាក់ផ្ទះយើងមកណាលេខប្រមាណណាហើយបន្តមកទៀតយើងត្រូវធ្វើមកទៀតយើងចុច save card មកណាយើងដាក់លេខផ្ទះបើសិនជាយើងចង់ដាក់ផ្លូវដាក់ភូមិទៀតដាក់មកឥឡូវខ្ញុំដាក់តែលេខផ្ទះសិនដើម្បីកុំឲ្យវែងឆ្ងាយខ្ញុំសាក save មើលតើទៅឬក៏អត់ណាអូខេអញ្ចឹងយើងចុច save card មួយអញ្ចឹងដោយសារវាមាននៅក្រោមច្រើនណាខ្ញុំភ្លេចមើលដោយសារវា print មកធំណាstreet address នេះយើងដាក់តលេខផ្ទះក៏បានដែរណាលេខផ្ទះបងប្អូនចង់ដាក់ផ្លូវដាក់មកបន្ថែមទៀតក៏បានដែរគឺឲ្យអីអញ្ចឹង city ថាយើងនៅភ្នំពេញយើងដាក់ភ្នំពេញយើងមកបងប្អូននៅខេត្តណាដាក់នៅតំណឹងមកណាអត់ពិបាកទេកន្លែងនេះណាអញ្ចឹងដាក់តាមខ្ញុំយើងមកឬក៏ដាក់តាមខ្ញុំក៏បានដែរហើយ postal code យើងដាក់មកណាលេខ postal code របស់យើងគឺ12អញ្ចឹង postal code នេះខ្ញុំភ្លេចរហូតណាអញ្ចឹងខ្ញុំសុំឆែកមើលមួយផ្លែតសិនអញ្ចឹងសម្រាប់អ្នកនៅភ្នំពេញយើងដាក់12ណាយើងដាក់12 1001យ៉ាងមកណាអូខេអញ្ចឹងបន្តមកយើងត្រូវធ្វើអីទៀតខ្ញុំចុចមើលអស់សិនកុំឲ្យថាវា load អីទៀតណាអូខេអញ្ចឹងយើងពេញហើយរួចអស់ហើយយើងចុច save card មកណាខ្ញុំជិលអូសទៅលើទៀតនាំបិទបាំងអីច្រើនណាអញ្ចឹងយើងចុច save card មកអញ្ចឹងពីលើមកមិញខ្ញុំបំពេញឲ្យបងប្អូនទាំងអស់គ្នាមើលហើយណាអញ្ចឹងបន្ទាប់ពីបំពេញរួចហើយណាវាអេតចូលវាកំពុងតែដំណើរការហើយអូខេអញ្ចឹងកន្លែងនេះគឺនឹងប្រាប់យើងហើយនេះ visa យើងលេខផ្ទុយប៉ុណ្ណឹងគេបង្ហាញយើងទាំងអស់ទេណាហើយចំនួនទឹកប្រាក់ណាប៉ុណ្ណឹងហើយឬក៏អាចលើសនឹងតិចតួចណាដោយសារមានថ្លៃសេវាទៀតអញ្ចឹងតមកទៀតយើងត្រូវធ្វើអីទៀតយើងចុច subscribe មកណានេះយើងឃើញប៊ូតុង subscribe ហ្នឹងយើងចុច subscribe មួយមកហើយយើងរងចាំណាអូខេអញ្ចឹងកន្លែងនេះគឺគេសួរយើងណា payment successful require non for purchase យើងយក no send មកណាកុំយក always អីនាំគីឡូពេលខ្លះវាអាចកាត់ auto យើងយក no send មានការអីអានឹងវាសួរយើងណាកុំឲ្យកាត់ auto អញ្ចឹងណាអញ្ចឹងយើង no send យើងចុច OK មួយសិនមកណាយើងចុច OK មកអូខេអញ្ចឹងបន្តមកទៀតតែយើងត្រូវធ្វើអីកន្លែងនេះ subscribe bit អត់អីទេកន្លែងនេះយើង no send មកណាអានឹងចាំលើក្រោយចុច no send មកអូខេអញ្ចឹងយើងបង្កើតបានហើយណាសម្រាប់គេហៅថាកាត់ Pro អញ្ចឹងយើងថយយើងមើលកន្លែងនេះសិនណាយើងថយនេះកន្លែងព្រួយនេះយើងថយមកជួនកាលយើងទៅបញ្ចប់ថ្មីហ្នឹងក៏វាអត់តន់បានដែរណាឬយើងចាំមួយស្ទុះអីសិនដោយសារវាកំពុងតែដំណើរការណាអូខេអញ្ចឹងយើងចូលកន្លែងនេះយើងនឹងឃើញ profile នេះពេលដំបូងមកគឺអត់តន់មាន profile អត់តន់មានអីទេអញ្ចឹងដោយសារមិញយើងបានបង្កើត account នឹងរួចអស់ហើយអញ្ចឹងគឺយើងមាន profile នៅកន្លែងហ្នឹងហើយក៏មានលេខសម្គាល់របស់យើងផងដែរណាអញ្ចឹងយើងចូលកន្លែង edit ឬក៏យើងអូសកម្មវិធីនឹងចោលសិនមកណាអញ្ចឹងយើងចូលកម្មវិធីនឹងសាថ្មីមកបងប្អូនឃើញនៅ load ពាណិជ្ជកម្មអីនេះដោយសារវាមិនទាន់ដំណើរការស្រួលបួលទេណាថ្មីណាអញ្ចឹងវានៅឃើញពាណិជ្ជកម្មឃើញនេះនៅទេអញ្ចឹងយើងចុចខ្វែងបិទសិនមកអញ្ចឹងយើងត្រូវធ្វើអីទៀតណាយើងចាំមើលទៅយើងចាំមកស្ទុះសិនអញ្ចឹងដូចដែលខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងណានៅពេលដែលយើងទិញរួចហើយគឺកម្មវិធីហ្នឹងវានៅបើកមកចេញពាណិជ្ជកម្មអីនៅទេដូចដែលខ្ញុំឲ្យបងប្អូនមើលមកអញ្ចឹងប៉ុន្តែប្រហែលជាខ្ទង់5នាទីឬ10នាទីណាបានលេង load អញ្ចឹងដូចបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងពាណិជ្ជកម្មអីគឺលេង load ទេណាអញ្ចឹងខ្ញុំចូលសាថ្មីឲ្យបងប្អូនទាំងអស់គ្នាបានមើលបានឃើញណាគេអញ្ចឹងសំបីតែផ្ទៃខាងនេះក៏យើងបានវាបានផ្លាស់ប្ដូរឲ្យយើងផងដែរពាណិជ្ជកម្មក៏លេង load ដែរអញ្ចឹងភាពខុសគ្នារវាង standard និង pro យើងប្រើបានដូចគ្នាទេអញ្ចឹងឧទាហរណ៍ងាយណាខ្ញុំចូលកន្លែង new project នេះមកអញ្ចឹងឧទាហរណ៍ថាខ្ញុំចូលទៅរើសយកវីដេអូណាមួយដែលខ្ញុំចង់យកមកកាត់តណាបងប្អូនអញ្ចឹងយើង add យកមួយមកអូខេអញ្ចឹងយើងប៉ះទៅលើវីដេអូហ្នឹងឬក៏យើងមិនបាច់ប៉ះក៏បានយើងគ្រាន់តែចូលទៅកន្លែង filter ណាមួយមក
ហើយយើង select យកមុខងារ Pro ណាមួយដែលយើងចង់ដាក់ទៅលើវីដេអូរបស់យើងណាឃើញទេអញ្ចឹងអាត្បូងនេះគឺសិតតែ Pro ហើយអញ្ចឹងយើង tick យកមួយមកណាអូខេអញ្ចឹងបន្ទាប់ពីយើង tick យករួចហើយយើងចង់ដឹងថាវាបំលែងណាវា export ទៅឬក៏អត់អញ្ចឹងមុននឹង export យើងមើលកន្លែងនេះ AI Ultra HD នេះយើងចុចកន្លែងនេះសិនមកអញ្ចឹងដោយសារខ្ញុំប្រើជាលក្ខណៈ standard មិញដូចដែលខ្ញុំបានប្រាប់បងប្អូនគឺ standard យើងអាចexport វីដេអូត្រឹមតែ 1080 ទេណាតែបើបងប្អូនយក Pro គឺអាចដល់ 2K ឬក៏ 4K អញ្ចឹងទៅអញ្ចឹងសម្រាប់ frame rate គឺអាចប្រើបានដូចគ្នាណាយើងយក30 50 អីណាទៅលើបងប្អូនទៅហើយកន្លែងនេះអីវាមិនសំខាន់ទេអញ្ចឹងដូចជាកន្លែងនេះក៏យើងអាចអូសមកឲ្យកប់បានដូចគ្នាគឺដើម្បីអីដើម្បីឲ្យគុណភាពវីដេអូរបស់យើងច្បាស់ចឹងសម្រាប់ logo កម្មវិធីបើបងប្អូនចង់បិទគឺយើងបិទបានដូចគ្នាណានិយាយរួមទៅវាខុសគ្នាតែទៅលើនេះទេណាយើងប្រើ Pro យើង export បាន 4K បើសិនជាវីដេអូយើង 4K អញ្ចឹងបើបងប្អូនចង់បិទកុំឲ្យឃើញ logo នេះឃើញកន្លែងគេដាក់ watermark ឯងអញ្ចឹងយើងចុចកន្លែងហ្នឹងមួយមកនេះបងប្អូនយកនេះ hidden នេះមកនេះអូខេអញ្ចឹងប៉ុណ្ណឹងពេលដែលយើង export ទៅយើងថយមកវិញសិនមកវានឹងលែងឃើញ logo អញ្ចឹងយើងសាក export វីដេអូហ្នឹងមួយមកឃើញទៅអញ្ចឹងយើងគ្រាន់តែរងចាំទៅណាអូខេអញ្ចឹងឃើញកន្លែងនេះគេដាក់ export in 4K អាហ្នឹងគឺគេហៅថាគ្រាន់តែវីដេអូរបស់យើងហ្នឹងគឺវីដេអូ 4K ប៉ុន្តែពេលដែលយើង export ចេញទៅគឺត្រឹមតែគេហៅថា Full HD ណា1080ហ្នឹងគឺ Full HD អញ្ចឹងយើងរងចាំតិចទៀតបងប្អូននឹងឃើញហើយថាវាអត់មានជាប់ logo អត់មានអីទេណាអញ្ចឹងវីដេអូរបស់យើងគឺបាន export ហើយយើងចុចដាននេះមួយមកណាហើយយើងទៅមើលវីដេអូដែលយើងនេះបាន export នេះឯងណាអញ្ចឹងយើងចុច play មើលទៅណាអត់មានជាប់ logo CapCut អត់មានអីទេអញ្ចឹងបើសិនជាបងប្អូនវីដេអូរបស់យើងចូលយើងអូសមកនេះយើងចិត្តចប់វាឃើញ logo CapCut ហ្នឹងគឺយើងអាចលុបចោលបានផងដែរដោយយើងមិនបាច់ចាំលុបច្រើនដងទេអានេះណាគឺយើងគ្រាន់តែចូលទៅក្នុងកម្មវិធី CapCut ហ្នឹងមកណាអញ្ចឹងយើងចូលកន្លែងនេះកន្លែងមេនេះខាងក្រោមនេះមកនេះខាងក្រោមនេះណាយើងចូលកន្លែង setting នេះមកណាអញ្ចឹងអ្នកបងប្អូននឹងឃើញពាក្យថា add នេះ default ending នេះអញ្ចឹងយើងបិទកន្លែងហ្នឹងមកហើយយើងយក discard មកអញ្ចឹងវីដេអូរបស់យើងណាយើងចូលកន្លែង project យើងមិនបាច់ចាំទៅអូសកន្លែងនេះយើងមិនបាច់ចុចទៅលុបអីច្រើនដងទេគឺយើងយកវីដេអូក្រោយមកវាលែងជាប់អាហ្នឹងឯណាអញ្ចឹងអានេះគឺជាត្រឹមតែជា CapCut standard ឃើញបងប្អូនគេដាក់នៅនេះ standard ឯងបើបងប្អូនយក Pro ណាវារៀងថ្លៃជាងហ្នឹងហើយគ្រាន់តែវាប្រើប្រាស់គេហៅថា cloud storage អីហ្នឹងវាបានច្រើនជាងយើងប៉ុណ្្នឹងឯងហើយវាអាចប្រើជាមួយ computer បានណាអញ្ចឹងអានេះគឺយើងអាចប្រើជាមួយគ្រប់ទូរស័ព្ទបានដូចតែគ្នាទេឲ្យតែយើងមាន account CapCut ហ្នឹង account CapCut ហ្នឹងគឺជា account ដែលខ្ញុំប្រាប់បងប្អូនមិញហ្នឹងណា account ដែលយើងភ្ជាប់ជាមួយ Play Store ក៏ដូចជា Gmail របស់យើងមិញហ្នឹងឯងគឺយើងយក account ហ្នឹងទៅដាក់នៅទូរស័ព្ទផ្សេងឬក៏ CapCut ផ្សេងអីចឹងទៅណាអញ្ចឹងយើងចង់ដឹងថា CapCut របស់យើងនេះវាប្រើ account អីយើងចូលកម្មវិធី CapCut យើងចូល Mi ហ្នឹងមកនេះបងប្អូនឃើញទេយើងចូល line profile នេះមកណានេះហើយគឺជារបស់យើងហើយយើងក៏អាចតាំង profile អាចអីបានផងដែរដែលយើងគ្រាន់តែយក edit profile នេះមកនេះឃើញទេកន្លែងហ្នឹងណាយើងចុចកន្លែងហ្នឹងមកដើម្បី edit profile របស់យើងដាក់រូបភាពហើយយើងដាក់ nickname ឈ្មោះរបស់យើងណា ID របស់យើង page អីហ្នឹងអាហ្នឹងបងប្អូនដោយសារនៅវីដេអូមុនខ្ញុំបង្ហាញជូនបងប្អូនរួចហើយអញ្ចឹងបងប្អូនអាចចូលទៅមើលវីដេអូមុនក៏បានដែរណាដើម្បីឲ្យកុំឲ្យបងប្អូនវែងឆ្ងាយណាអញ្ចឹងយើងអាចប្រើ CapCut នៅមុខងារ Pro Effect Filter ឬក៏មុខងារផ្សេងបានទាំងអស់ណាហើយដោយគ្មានពាណិជ្ជកម្មទេណាអញ្ចឹងដើម្បីអស់ចិត្តខ្ញុំចូលមកម្ដងទៀតមកឃើញទេអញ្ចឹងអត់មានពាណិជ្ជកម្មទេអានេះគ្រាន់តែ template គេទេណាបងប្អូនបានឃើញអញ្ចឹងនៅពេលដែលបងប្អូនទិញកម្មវិធីហ្នឹងហើយណាហើយជាមកស្ទុះដែរតម្រាំតែវារៀបចំឲ្យយើងនេះណាបានវាលែងលោតពាណិជ្ជកម្មណាបើសិនជាមានចម្ងល់អីបងប្អូនអាច comment សួរបានបន្ថែមទៀតផងដែរ